ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រក្រមព្រឹក្សាធម្មនុញ្ញសេចក្តីប្រកាសព័ត៌មានក្រមព្រឹក្សាធម្មនុញ្ញមានកិត្តិយសជម្រាបជូនដំណឹងដល់សាធារណជនមេត្តាជ្រាបថាក្រមព្រឹក្សាធម្មនុញ្ញបានពិនិត្យនិងសម្រេចលើករណីវិវាទកម្មតាក់ទងនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013បានចប់សពគ្រប់អស់ហើយ នារស៊ីលថ្ងៃសុកទី6ខែកញ្ញាឆ្នាំ2013អាស្រ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានរាជធានីភ្នំពេញថ្ងៃទី6ខែកញ្ញាឆ្នាំ2013ត្រាក្រមព្រឹក្សាធម្មនុញ្ញ